វីដេអូមួយនេះ full option បណ្ដោយបងប្អូនបានជាខ្ញុំថា full option ដោយសារថាពីដើមដល់ចប់គឺខ្ញុំធ្វើទាំងអស់ហ្មងដោយសារថ្ងៃនេះអ្នកនៅជាមួយក៏សូមច្បាប់កន្លះថ្ងៃនៅពេលហ្នឹងម៉ែគាត់ឃ្លានស្លមកជូរត្រីត្រួយ7ទៅខ្ញុំក៏ធ្វើឲ្យគាត់និយាយរួមវីដេអូមុនអ្នកនៅជាមួយគាត់រៀបចំឲ្យត្រីអីខ្ញុំគ្រាន់ថតពេលចំអិនទេប៉ុន្តែវីដេអូនេះពីដើមដល់ចប់ចង់និយាយពីអារម្មណ៍ថាហត់ចឹងបងប្អូនប្រុសយើងក៏មើលបំណាំការងារជួយស្រីប្រពន្ធអីហ្នឹងជួយគាត់ដោយសារការងារខ្លះគឺយើងមើលទៅវាល្មមទេប៉ុន្តែហត់ណាស់ចឹងក៏មើលរំលងឲ្យសោះត្រូវជួយគាត់ឲ្យបានច្រើនហើយឥឡូវយើងងាកមកមើលការងារសំខាន់យើងវិញបន្ទាប់ពីយើងធ្វើត្រីបែកញើសហើយហ្នឹងបន្ទាប់មកយើងទៅបេះត្រួយ7បន្តទៀតដោយសារយើងស្លមកជូរ7អញ្ចឹងយើងត្រូវការត្រួយ7រៀងច្រើនបន្តិចហើយត្រួយ7ល្អមែនទែនបងអើយតែពីបេះត្រួយ7រួចយើងក៏បេះម្រះប្រៅព្រោះយើងបងម្រះប្រៅណាបងប្អូនស្លមកជូរត្រួយ7នេះជាមួយត្រីបាទបន្ទាប់ពីយើងបេះត្រួយ7ម្រះប្រៅរួចហើយយើងដាំទឹកសិនឲ្យពុះបន្ទាប់មកយើងដាក់គល់លក្រៃនេះលក្រូចបាទគល់ខ្ទឹមហើយនឹងម្ទេសបន្តិចមកបងប្អូនហើយយើងដាំទឹកឲ្យពុះឥឡូវនេះទឹកមិនទាន់ពុះឥឡូវយើងសុំមកមើលពីផលិតផលមួយសិនបងប្អូនស្គាល់អត់ផលិតផលណាំវ៉ាជាអាហារបំពន់សម្រាប់មនុស្សចាស់បងប្អូនវាជាប្រភេទអាហារបំពន់ដែលគុណខ្មែរយើងផលិតឲ្យជាវដើម្បីយកទៅជូនអ្នកមានគុណរបស់យើងបាទអាហារបំពន់ហ្នឹងគឺវាជួយច្រើនមែនទែនជួយទៅដល់ឆ្អឹងកាពះពោះវៀនយើងបងប្អូនអញ្ចឹងសម្រាប់អាហារបំពន់នេះគឺមានគុណភាពល្អមែនទែនហើយជាស្នាដៃគុណខ្មែរសូមកុំភ្លេចជាវទាំងអស់គ្នាដើម្បីឲ្យអ្នកមានគុណរបស់យើងហើយនៅក្នុងមួយប្រអប់នេះតម្លៃវាទៅ$10ទេឥឡូវយើងងាកមើលស្លយើងវិញបន្ទាប់ពីទឹកពុះដាក់ត្រីចូលទៅហើយយើងដួសពពុះចេញអ្នកនរគ្នាបាទដោយសារពពុះហ្នឹងវាជាតិឆ្អាបអញ្ចឹងយើងព្យាយាមដួសវាចេញទៅបាទបន្ទាប់ពីយើងដាក់អំបិលជែងបាទដាក់ស្ករបន្តិចមែនហើយបងប្អូនកុំដាក់ស្ករច្រើនបាទបន្ទាប់មកយើងដាក់លឹក7ចូលដាក់ត្រួយ7ចូលបាទនឹងម្រះប្រៅយើងទុកបន្តិចដើម្បីដាក់ក្រោយបាទឥឡូវស្លយើងគឺអូខេហើយឆ្អិនហើយងាយអត់ពិបាកទេបើសារស្លត្រីចាំបាក់ងើយូរទេបាទយើងភ្លក់មើលទៅសាបប្រៃហើយនឹងជូរអីបើថាមិនសូវជូរយើងថែមត្រួយ7ទៀតបាទនេះស្លយើងហើយយើងរួយម្រះប្រៅពីលើមកម្រះប្រៅដែលយើងបេះអរគុណបងប្អូនអរគ្នាសម្រាប់ជួយ share វីដេអូនេះហើយកុំភ្លេចជាមួយនឹងផលិតផលណាំវ៉ាអាហារបំពន់សម្រាប់សុខភាពផលិតដោយគុណខ្មែរអូខេបាយបាយ